បាទជំរាបសួរនេះយើងអញ្ចឹងយើងបន្តមេរៀនរបស់យើងទៀតគឺយើងចូលដល់មេរៀនទី3 introducing other people ការណែនាំមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ផ្សេងទៀតមានថាយើងចង់ណែនាំមនុស្សម្នាក់ទៅឲ្យមនុស្សម្នាក់ផ្សេងទៀតបានស្គាល់គ្នាតែយើងគួរតែប្រើយ៉ាងម៉េចអូខេអញ្ចឹងសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា Okay, here are some phrases for introducing other people in English នេះគឺជា clear ខ្លះដែលយើងអាចយកទៅប្រើបានសម្រាប់ធ្វើការណែនាំមនុស្សនៅក្នុងភាសាអង់គ្លេសអញ្ចឹងគឺឧទាហរណ៍ This is my friend Jack គាត់គឺជាមិត្តរបស់ខ្ញុំឈ្មោះថា Jack This is my brother Bob គាត់គឺជាបងប្រុសរបស់ខ្ញុំ Bob This is my sister ជាធម្មតាយើងណែនាំមានថាយើងកំពុងតែនៅជាមួយនឹងមនុស្សទាំងពីរនាក់ហ្នឹងគឺអ្នកដែលយើងត្រូវបានណែនាំអ្នកដែលយើងណែនាំទៅកាន់អញ្ចឹងនៅពេលដែលយើងណែនាំជាទូទៅយើងចង្អុលឬក៏យើងប្រើកាយវិការដើម្បីបង្ហាញថាគាត់នេះគឺជានរណាគេអញ្ចឹងយើងអាចប្រើផ្ដើមដោយ This is my friend Jack This is my brother Bob This is my sister Candy This is my father This is my mother, Mrs. Harris. This is my teacher, Ms. Watson. This is my student, Carrie. This is my friend, Mary Jones. This is my boss. This is my co-worker, okay, Penny Richard. Co-worker គឺជាមិត្តរួមការងារឃើញទេនេះគឺជា clear មួយចំនួនដែលយើងប្រើដើម្បីណែនាំអញ្ចឹងជាកលឹះនៅក្នុងការចំណាំនៅក្នុងនេះគឺយើងអាចប្រើ this is okay this is my friend this is my father this is my teacher this is my student this is my friend this is my boss this is my girlfriend អញ្ចឹងគឺទាំងអស់ហ្នឹងសុទ្ធតែជាប្រយោគដែលយើងប្រើដើម្បីយើងណែនាំមិត្តភ័ក្តិរបស់យើងទៅឲ្យគេយើងណែនាំបងប្រុសរបស់យើងឪពុករបស់យើងម្ដាយរបស់យើងលោកគ្រូរបស់យើងសិស្សរបស់យើងថៅកែរបស់យើងមិត្តរួមការងាររបស់យើងអញ្ចឹងទាំងអស់ហ្នឹងគឺសុទ្ធតែជា clear ដែលយើងអាចយកទៅប្រើបានអូខេនៅក្នុងនេះគឺខ្ញុំសូមចែករំលែកនៅ vocabulary មួយចំនួនសម្រាប់អ្នកយើងយកទៅធ្វើការសិក្សាបន្ថែមឬក៏បង្កើតប្រយោគនៅក្នុងការណែនាំបន្ថែមគឺទាក់ទងមួយ family relationship គឺសំដៅទៅលើសាច់ញាតិបងប្អូននៅក្នុងគ្រួសារអូខេអញ្ចឹងទាំងអស់នេះដឹងហើយដើម្បីណែនាំយើងអាចប្រើ this is my អញ្ចឹងខ្ញុំអានឲ្យពាក្យខ្លះនៅក្នុងនេះណាមាន father បើសិននេះស្មើទៅលើសាច់ញាតិជាបរោះសាច់ញាតិជានារីហើយមួយទៀតជា relationship ទូទៅណាអញ្ចឹង male យើងអាចថា father ឬក៏ dad អូខេឪពុក son កូនប្រុស husband ស្វាមី brother អូខេ brother grandfather brother បងឬក៏ពូប្រុស grandfather ជីតាឬក៏កុង grandpa យើងអាចប្រើ grandpa ក៏បានដែរ grandson ចៅប្រុស uncle ពូ nephew ក្មួយប្រុសបាទក្មួយប្រុសអញ្ចឹងនេះគឺសុទ្ធតែជាពាក្យអញ្ចឹងប្រសិនបើយើងចង់ណែនាំទៅកាន់គេយើងអាចប្រើឃើញដូចមិញបាន This is my father This is my son This is my husband This is my brother This is my grandfather យើងដាក់ឈ្មោះក៏បានមិនដាក់ឈ្មោះក៏បានណាសាច់ញាតិជាស្រីជាភេទស្រីតែវាអាចថាមាន mother ឬក៏ mom daughter កូនស្រី wife គឺភរិយា sister បងប្អូនស្រី grandmother ជីដូនឬក៏យាយណាឬគឺយើងអាចថា grandma granddaughter ចៅស្រី aunt មីងឬក៏អ៊ីឬក៏អ៊ំស្រីណា niece ក្មួយស្រីអូខេយើងអាចណែនាំដូចយើងបង្កើតប្រយោគខាងដើមអញ្ចឹង This is my mother ឬក៏ This is my mom This is my daughter This is my wife This is my sister This is my grandmother អូខេrelationship តាក់ទងជាមួយនឹងសាច់ញាតិនេះមិនសំដៅទៅលើប្រុសឬក៏ស្រីទេជារួមគឺមាន parent អូខេ parents តែពិតទៅមានអីណាស្គាល់ឪពុកម្ដាយ child កូន
spouse គឺអាចសំដៅទៅលើប្តីឬក៏ប្រពន្ធ sibling បងប្អូនបង្កើត grandparents អូខេ grandparents អញ្ចឹងអាចថាសំដៅទៅលើជីដូនជីតាណាជីដូនជីតា grandchildren អូខេ grandchildren ចៅប្រុសចៅស្រី parent sibling នេះគឺសំដៅទៅលើបងប្អូនបង្កើតរបស់ប៉ាម៉ាក់យើងណាហ្នឹងហើយ sibling គឺសំដៅទៅលើ sibling children គឺកូនកូនរបស់ជីដូនមួយរបស់យើងអូខេអញ្ចឹងនេះគឺជាពាក្យដែលយើងអាចយកទៅប្រើបានដើម្បីបង្កើតជាប្រយោគសម្រាប់ធ្វើការណែនាំអូខេយើងគ្រាន់តែបន្ថែម this is my មកគឺយើងអាចបង្កើតប្រយោគនឹងបានហើយ this is my parent សំដៅ these are my parent this is my child អូខេអញ្ចឹងយើងអាចណែនាំបានមានពាក្យមួយចំនួនទៀតដែលយើងអាចយកទៅប្រើតាក់ទងមួយនឹង relationship ផ្សេងៗទៀតដូចជា friends មិត្តរួមការមិត្តភ័ក្តិ roommates មិត្តរួមថ្នាក់ classmate roommate មិត្តរួមបន្ទប់សំទោសតែយើងដូចជានៅបន្ទប់ជួលមួយគ្នាអញ្ចឹងណា classmate មិត្តរួមថ្នាក់ neighbor គឺអ្នកជិតខាង partner ជាដៃគូរបស់យើង employee ជាបុគ្គលិកគេ colleague មិត្តរួមការងារដូចស្តីនឹង co-worker boyfriend girlfriend okay this is my friend this is my roommate this is my classmate this is my neighbor this is my employee this is my colleague this is my boyfriend this is my girlfriend អញ្ចឹងយើងអាចបង្កើតប្រយោគទាំងអស់ហ្នឹងបានដើម្បីទៅជាការណែនាំអូខេអញ្ចឹងយើងរៀនពាក្យទាំងអស់ហ្នឹងហើយឥឡូវយើងចូលដល់practice ជាមួយគ្នាការអនុវត្តទៅលើ conversation okay conversation practice number 1 okay so these types of introduction involve 3 people ឧទាហរណ៍គឺការណែនាំនេះគឺវាមានតេតិនជាមួយនឹងមនុស្ស3នាក់A B C A B ហើយនឹង C ណា A introducer A គឺជាអ្នកដែលណែនាំហើយ B introduce មានថា B គឺមានថា A នេះគឺគាត់ណែនាំ who know both B and C គាត់ស្គាល់ទាំង B ហើយនិង C ចំណែកB នេះគឺត្រូវបានណែនាំគាត់ស្គាល់តែ A ប៉ុន្តែអត់ស្គាល់ B ទេហើយ C គាត់ស្គាល់តែ A អត់ស្គាល់ B ទេណាហ្នឹងហើយហ្នឹងគឺ involve មនុស្ស3នាក់ដែល A គាត់ជាអ្នកណែនាំអូខេឧទាហរណ៍យើងមើលប្រយោគនេះហ្នឹងហើយA គឺគាត់ចតជាសំណួរសួរ have you two met each other អូខេតើអ្នកទាំងពីរអ្នកបានស្គាល់គ្នាហើយនៅ have you two met each other អញ្ចឹង B គាត់ឆ្លើយថា no we haven't អត់ទាន់ជួបគ្នាទេ no we haven't A គាត់ថា Ben this is Carol នេះយើងឃើញទេ this is Carol this is Ben អញ្ចឹងគាត់ណែនាំ Ben ឲ្យ Carol ស្គាល់ហើយ Carol ណែនាំហើយគាត់ណែនាំ Carol ឲ្យ Ben ស្គាល់អញ្ចឹង B ហើយនឹង C smile and shake hand ទាំងអស់គ្នានៅពេលដែលគេណែនាំយើងទៅកាន់នរណាម្នាក់ឬក៏យើងណែនាំនរណាទៅកាន់នឹងទៀតយើងកាយវិការរបស់យើងត្រូវតែបង្ហាញនៅការពេញចិត្តនៅក្នុងការស្គាល់អញ្ចឹងយើងសម្មាយើង smile យើងញញឹមហើយបន្ទាប់មកយើងចាប់ដៃគ្នាជាការគូរសមហើយពេលនេះយើងរៀនហើយ nice to meet you okay nice to meet you Carol nice to meet you too Ben អញ្ចឹងទាំងពីរនាក់គាត់បង្ហាញនៅគេហៅថាការស្គាល់គ្នាអញ្ចឹង Ben គាត់ថា nice to meet you Carol and Carol គាត់ថា nice to meet you too okay អញ្ចឹងជាទូទៅគឺ nice to meet you យើងប្រើក្រោយពេលដែលណែនាំនៅពេលដែលស្គាល់គ្នាហើយគឺយើងបង្ហាញនៅការពេញចិត្តថាយើងបានស្គាល់គ្នាថាយើងបានជួបគ្នាអូខេអញ្ចឹងនេះគឺជាមេរៀនទី3ហើយយើង conversation number 1ហើយនៅវីដេអូបន្ទាប់គឺយើងនឹងបន្តទៅអនុវត្តបន្ថែមទៀតបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូរបស់យើងត្រឹមហ្នឹងសិនអរគុណច្រើនសម្រាប់ការតាមដានបាទជួបគ្នានៅវីដេអូក្រោយ